លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃពុធ4កើតខែចែកឆ្នាំជូនទោស័កពុទ្ធសករាជ2561ត្រូវនឹងថ្ងៃទី12ខែមិនិនាឆ្នាំ2021ជំនួបដល់អត់ព្រៀងទុកនិងកិច្ចសំណេះសំណាលព្រមទាំងប្រគេនភ័ណ្ឌចំពោះលោកឪប៉ាសុផលមុននឹងនិមន្តទៅសហរដ្ឋអាមេរិកវិញក្រុមអធិបតីភាពរបស់សម្តេចព្រះមហាអរិយវង្សបណ្ឌិតឃីសវណ្ណរតនាដែលស្ថិតនៅក្នុងវត្តមង្គលវ័នស្វាយដង្គំសង្កាត់មនោរមខណ្ឌ7មករារាជធានីភ្នំពេញ សូមប្រគេនពរចំពោះលោកឪឲ្យមានសុវត្ថិភាពក្នុងការធ្វើដំណើរនិងមានព្រះសុខភាពល្អព្រះជន្មាយុយឺនយូរជោគជ័យគ្រប់ភារកិច្ចពុទ្ធបរិស័ទគឺអាយុវណ្ណៈសុខៈពលៈសូមកើតមានដល់ឪកំបីអខានឡើយដល់ឡែកនៅក្នុងថ្ងៃនេះពុទ្ធបរិស័ទនៅក្រុងសិរីសុផាន់ខេត្តបន្ទាយមានជ័យបានប្រគេនអាហារសម្រន់ចន្លោះពេលនិងប្រគេនភ័ត្រថ្ងៃត្រង់ចំពោះព្រះសង្ឃដែលគង់នៅក្នុងវត្តប្រាសាទស្រះកណាខ្ចាស់ចំនួន153ព្រះអង្គ ដែលស្ថិតនៅក្នុងឃុំបោះស្បូវស្រុកពនេព្រះខេត្តបន្ទាយមានជ័យសូមប្រគេនទូលថ្វាយសម្ដេចព្រះតេជគុណអយុធម្មលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាឧបាសកឧបាសិការគ្រប់រូបឲ្យបានជ្រាបថាក្រុមការដឹកនាំរបស់ព្រះធម្មាលង្ការមុនីចន្ទសុជុននៅក្នុងអារាមមួយនេះមានគោលការណ៍3យ៉ាងធំៗគឺអប់រំផ្សព្វផ្សាយនិងកសាងដើម្បីជាប្រយោជន៍ដល់សង្គមជាតិនិងព្រះពុទ្ធសាសនារបស់យើង ជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទទាំងអស់បានជួបប្រទះនឹងពុទ្ធពលទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយសុខោបញ្ញសៈឧជាយោការសន្សំបុណ្យរមែងនាំមកនូវសេចក្តីសុខសូមអរព្រគុណនិងសូមអរគុណ